ចឹងកលែងរូបនេះដែលយើងដឹងថាហេតុអីបានវេទនាដែលទទួលរូបនៅដែលដឹងនៅរូបារម្មណ៍ហ្នឹងជាឧបេក្ខាដឹងបានដោយរបៀបណាមកញោមថាដោយសារវាជាអព្យាកតៈអីគេជាអព្យាកតៈរូបហ្នឹងមែនសំដៅយករូបហ្នឹងជាអព្យាកតៈឬក៏សំដៅលើអីគេព្រោះអីចិត្តនឹងត្រឹមតែឮត្រឹមតែដឹងតែរឿងមួយត្រឹមតែឃើញទៀនអត់មានចិត្តគិតទេទៀនអញ្ចឹងរូបារម្មណ៍ហ្នឹងដឹងដោយចិត្តអីណាវាជាចក្ខុវិញវិញ្ញាណណាក្នុងហ្នឹងមានចក្ខុវិញ្ញាណ2អញ្ចឹងចក្ខុវិញ្ញាណ2ហ្នឹងវេទនានៅក្នុងចក្ខុវិញ្ញាណបានវេទនាប៉ុន្មានណាវេទនាមួយវេគទឺនាហ្នឹងឯងឧបេក្ខាវេទនាណាហ្នឹងយើងដឹងណាខ្ញុំដឹងថាវេទនាហ្នឹងយើងអាចទៅដឹងថាតើមានវេទនាដែលកំពុងសោយរស់នៃអារម្មណ៍ហ្នឹងវេទនាអីតែយើងទៅមើលចិត្តតែចិត្តដឹងអារម្មណ៍ហ្នឹងគឺជាចិត្តអីអញ្ចឹងបើចក្ខុវិញ្ញាណវាជាឧបេក្ខាហេតុអីបានថាឧបេក្ខាណាមកពីមេរៀនប្រាប់ថាឧបេក្ខាហ្នឹងឯងចក្ខុវិញ្ញាណហើយវេទនាដែលទៅកើតជាមួយនឹងចក្ខុវិញ្ញាណហ្នឹងវេទនានោះក៏ទៅជាឧបេក្ខាវេទនាដូចគ្នាដែរអញ្ចឹងបើយើងរកមកវិញថាឧបេក្ខាវេទនាអង្គធម៌បានដល់អីអូបានដល់វេទនាចេតសិកដែលកើតនៅក្នុងចក្ខុវិញ្ញាណចិត្ត2ពីណដាួងណាអញ្ចឹងយើងរកអង្គធម៌ឃើញណាថាជើបបើសួរឧបេក្ខាវេទនាអង្គធម៌បានដល់វេទនាចេតសិកជើបបើសួរចក្ខុវិញ្ញាណអង្គធម៌បានដល់អីអង្គធម៌បានដល់ចក្ខុវិញ្ញាណចិត្ត2ដួងណាញោមអង្គធម៌បានដល់ចក្ខុវិញ្ញាណ2ដួងតដែរហ្នឹងដូចគ្នាដែរអញ្ចឹងទៅដល់សំឡេងវិញគឺសោតវិញ្ញាណ2សោត2ដូចគ្នាធំក្លិនឃានៈ2ណាដឹងរស់ជីវហាវិញ្ញាណ2ហើយផោតពៈកាយវិញ្ញាណ2អាហ្នឹងយើងមើលទៅនៅក្នុងអង្គធម៌គឺឧបេក្ខាទាំងអស់ណា2ដួងហ្នឹងគឺវេទនាមិនមែនអង្គធម៌ណាសោតវិញ្ញាណ2មិនមែនអង្គធម៌បានដល់អើចេតសិកទេសោតវិញ្ញាណ2អង្គធម៌បានដល់សោតវិញ្ញាណ2តដែលប៉ុន្តែរោវេទនានៅក្នុងសោតវិញ្ញាណសោតវិញ្ញាណមានវេទនា1គឺឧបេក្ខាវេទនាក្នុងសោតវិញវិញ្ញាណអញ្ចឹងបរមត្ថធម៌2ហ្នឹងផ្សេងគ្នាណាញោមនៅក្នុងចក្ខុវិញ្ញាណមានវេទនាក្នុងសោតវិញ្ញាណមានវេទនាប៉ុន្តែវេទនាហ្នឹងគឺជាចេតសិកហើយវេទនាហ្នឹងវាទៅកើតជាមួយនឹងចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហាវិញវិញ្ញាណកុំច្រឡំបរមត្ថធម៌គ្នាណាណែយើងរវេទនានៅក្នុងចិត្តហ្នឹងវាមានហើយប៉ុន្តែរអង្គធររបស់វេទនាគឺចិត្តសឹករអង្គធររបស់វិញ្ញាណគឺចិត្តណែពីព្រោះយើងសិក្សាថាចិត្តសឹកវាអាស្រ័យនឹងចិត្តចិត្តនិស្សតលក្ខណំណែចិត្តសឹកគឺមានការអាស្រ័យនឹងចិត្តជាលក្ខណៈនឹងយើងរវេទនាឃើញនៅក្នុងហ្នឹងចំណែកហ្នឹងហើយការសោយរស់នៃធម្មារម្មណ៍វេទនាដែលសោយនៅធម្មារម្មណ៍បានដល់ចិត្តអីចិត្តអីដែលទទួលធម្មារម្មណ៍ចាប់6ដួងនឹងលោកចាស់ប្រុសណាអញ្ចឹងយើងយកនេះមកមានប្របាអីយើងយក8 9ដកម៉ានដក13មែនទេណាសល់ចិត្ត6ត្រូវទេហ្នឹងហើយធម្មារម្មណ៍
ពីព្រោះមโนធាតុ3ហេតុអីបានដកមโนធាតុ3ព្រោះមโนធាតុ3គេដឹងអារម្មណ៍បាន5មែនទេកណាដឹងរូបសំឡេងក្លិនរសផលិតពៈតែមិនអាចដឹងធម្មារម្មណ៍ទេកណាហើយអារម្មណ៍5យើងរវេទនាឃើញហើយអារម្មណ៍5មិញបានវេទនាប៉ុន្មានញោមអញ្ចឹងយើងរាប់មកវិញពីចក្ខុសោតៈយានៈមនជីវហាឧបនឹេងក្បខានាវវេេទទនាអាតដាតដាមួយមួយដូចគ្នាមិនបាច់រាប់ទេអញ្ចឹងឈ្មោះថាឧបេក្ខាវេទនាមួយមែនទេណាទៀតចំណែកកាយវិញ្ញាណមានវេទនាប៉ុន្មានណាសុខមួយនឹងទុក្ខមួយអញ្ចឹងបានប៉ុន្មានហើយ3ហ្នឹងមែនទេបីនេបះានបីបីតែលេខបរាំងស្រួលមើលណាអញ្ចឹងឧបេក្ខា4ហើយយើងរាប់ទៀតឧបេក្ខា1សុខ1ទុក្ខ1អស់ទុក3មួយទុកមួយបីអញ្ចឹងយើងអស់5ហើយអញ្ចឹងនៅសល់អូវិញ្ញាណមโนធាតុបើយើងរាប់មโนធាតុមโนធាតុជាវេទនាអីខ្លះមโนធាតុ3មโนធាតុ3ឧបេក្ខាមโนវេទធាតុនា3ឧបេក្ខាទៀតនឹងឯឧបេក្ខាតែមួយទេអញ្ចឹងបានវេទនាមួយទេគឺឧបេក្ខាវេទនាតែម្យ៉ាងនឹងចំណែកកលែង76នេះបានវេទនាប៉ុន្មានដែលទទួលធម្មារម្មណ៍នេះស្មាពសីរុបវេគុទណនាញា3ទៀត2ឯ3 3ឯចឹងសោមនោះសោមនោះប៉ុន្មានតាមមនុស្សមាន62ទៀតមនោះទទួល2ពីតោមនោះមានប៉ុន្មានតោមកមាន2ឯខា3ហើយចឹងចម្លើយកាយចម្លើយមិញដល់44ហ្នឹងឯងតោះណាណាញោមតើអ្នករៀនចិត្តហើយណាបានស្រួលយល់ចឹងបានស្មានថាមេរៀនទាំងអស់សតពពាន់មួយចិត្តណាទីទៀតទៅចប់សភាវៈ52ហ្នឹងរៀនច្បាច់បញ្ចូលគ្នាចិត្តនិងចេតសិកចេតសិកនិងចិត្តតែអត់រៀនចិត្តណារៀនប្របាក់បន្តិចហើយយើងបន្តចឹងដោយសារអាត្មាលើកមកនេះចង់ឲ្យញាតិញោមរៀនរកវេទនានៅក្នុងចិត្តណាតែយើងស្គាល់ថាអូចិត្តមានវេទនាមិនមែនវេទនាមិនហ្នឹងដោយសារចេតសិកហ្នឹងឯងអានេះដោយសារយើងរាប់ចិត្តសង្ខេបញោមចិត្ត6នេះតែដល់ពេលយើងគិតរកវេទនាគិតដល់ចិត្តពិសដា121ដែលចឹងលទ្ធផលសរុបទៅគាត់ថា60បូក40នេះ100បាត់ព្រោះវេទនាបើមិនរកដល់ចិត្តពិសដារកអត់ឃើញតាមពិតអានេះបើយើងតែឲ្យត្រូវចិត្តមិន76ឯង121ដកអស់13សល់ប៉ុន្មាន108ណា108កណានោះចាស់ចាស់យើងបូកលទ្ធផលនេះឲ្យចេញ108បានអត់ណានេះយើងបូកតាមនេះទៅណា6 2បូក62ដល់បូកនឹង64ប៉ុន44 36 100ចេញណា108 109 106បូកនឹង2 108 102ត្រូវហើយព្រះអង្គ108 109ត្រូវហើយព្រះអង្គគ្រូយ៉ាងលទ្ធផលហើតយាមឯងចេញគទៅាត់ណនាៅ60 40 100ដែរព្រះអង្គនៅ60 40 100 154នេះហើយអាពីពីលើ4ទៀត8ត្រូវអត់ហើយអូ108ណាព្រះអង្គដយល់108អញ្ចឹងកណារុយល់ដល់76មានការយេហ្មងអត់យល់លោកម្ចាស់ត្រូវកណាចង់សួរសំណួរបកក្រោយតិចបានទេលោកម្ចាស់នៅគេវិញបកទៅដល់ណាវិញបខ្លកួនឆ្ឯងាយងពេកចាំចុងម៉ោងឥឡូវគិតពីមេរៀនវេខ្លទួនឯនាងសិន
កន្លែងវេទនាដែរលោកចាស់អាវេទនាដែរមិនទកន្លែងវេទនាកាយកសុខក៏បានដល់សាមិសៈសុខហ្នឹងបានដល់លោភៈមូលចិត្ត8ឌួងអញ្ចឹងលោកចាស់អូកណាឈឹងអល់ថាសាមិសៈសុខហ្នឹងមិនមែនយកសុខទាំងអស់យកឧបេក្ខាជាមួយដែរលោកចាស់អូអាសអសាមិសៈសុខអញោមរសុខនេះឯងណាតែមួយសុខបើយើងគិតនៅក្នុងព្រះសូត្រมันបានបញ្ជាក់ទៅលើអង្គធម៌ទេណាអាចបានបញ្ជាក់ទៅលើអង្គធម៌ថាប្រមាណនេះណាញោមហ្នឹងហើយអញ្ចឹងបើយើងនិយាយយើងគិតរកវេទនាថាបើវាជាសុខបើគិតទៅតាមអង្គធម៌សក្តិសុខទៅតាមវេទនាដែលយើងរៀនយើងគួរទៅយកវេទនា4គឺសោមនស្សវេទនាចំណែកអុបេក្ខាវេទនាវាចូលនៅក្នុងអុបេក្ខា4អញ្ចឹងយើងគិតត្រឹមតែ4ក៏បានដែរហើយត្រូវតាមព្រះវិធម្មណាកណាឆ្ងល់យក62ដក8 62សោមនស្សទាំងអស់ដល់ពេលហើយមកដកដឹង8លោភៈមានតែ4ដួងទេអញ្ចឹងកណានៅឆ្ងល់ហើយនៅកត់ឃើញនោះត្រូវហើយបើយើងយក4បានហើយយកត្រឹម4ទៅចូលក្នុងពាក្យថាសុខបានសុខអត់រកឧបេក្ខាទេសោមនស្សណាអាបោកអត់ចេញដល់ពេលបោកទៅបោកអត់ចេញលោកចាស់ដហ្នល់ឹងហពើយេលបានដល់8អើត្រែអាត្មានិយាយអត់បានចាប់អារម្មណ៍ខ្លាំងណាស់ទេខ្ញុំសួរបាននឹកឃើញក៏តោះឥឡូវយើងបន្តមេរៀន